ទ្រទាសនិកជនដោយផ្ដោតទៅលើស្តង់ដានៃការចូលរួមនៅក្នុងការលើកកម្ពស់នៅផលិតផលប្រជាកម្មដើម្បីចូលរួមនៅក្នុងការប្រកួតប្រជែងនៅលើទីផ្សារនៅក្នុងក្របខ័ណ្ឌជាតិនិងក្របខ័ណ្ឌអន្តរជាតិស្តង់ដាគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់បច្ចុប្បន្នពិភពលោកបានកំពុងយកស្តង់ដាជាម៉ែត្រសម្រាប់វាស់និងស្ទង់ពីគុណភាពផលិតផលផ្សេងៗចំណែកស្តង់ដាសម្រាប់ចំណីអាហាររដ្ឋតែមានសារៈសំខាន់ក្នុងនោះសម្រាប់ទីផ្សារកម្ពុជាមានក្រុមហ៊ុនធំៗមួយចំនួនបានកំពុងអនុវត្តប្រព័ន្ធសវត្ថិភាពម្ហូបអាហារនៅតាមក្រុមហ៊ុនរបស់ពួកគេខណៈដែលក្រុមហ៊ុនតូចៗក៏បានយកចិត្តទុកដាក់ខ្លាំងផងដែរទៅលើកម្រិតអនាម័យសម្រាប់ជាមូលដ្ឋានជួយឲ្យផលិតផលរបស់គាត់មានសវត្ថិភាពគ្រប់គ្រាន់សម្រាប់អ្នកប្រើប្រាស់និងសម្រាប់ការផ្គត់ផ្គង់ទីផ្សារតែកតិនស្តង់ដានេះកញ្ញាសេងគីមលីអ្នកគ្រប់គ្រងផ្នែកលក់តំណាងក្រុមហ៊ុន C Global KX Cambodia ដែលជាក្រុមហ៊ុនបម្រើសេវាការងារស្តង់ដាបានលើកឡើងថាជុំវិញការស្នើស្តង់ដានៅកម្ពុជាកាលពីឆ្នាំ2023ការស្នើសុំយកស្តង់ដានេះមានសន្ទុះខ្លាំងគួរឲ្យកត់សម្គាល់តែមកដល់បច្ចុប្បន្នការស្នើសុំនៅមាននៅឡើយជាពិសេសស្តង់ដាចំណីអាហារនៅក្នុងនោះបញ្ហាដែលចោទជាសំខាន់គឺការរៀបចំប្រព័ន្ធគ្រប់គ្រងរបស់ពួកគាត់ផ្ទាល់ដូចជាការចំណាយទិញឧបករណ៍ឬសម្ភារៈបន្ថែមប៉ុន្តែបើសហគ្រាសអនុលោមតាមស្តង់ដាវាជាការបើកនៅរបាំងបច្ចេកទេសហើយការលើកកម្ពស់គុណភាពអនាម័យនិងប្រកួតប្រជែងផលិតផលនៅលើទីផ្សារយើងនិយាយថាអាហារយើងមានគុណភាពប៉ុន្តែយើងមាន ISO អត់មាន HACCP តែត្រង់ណាដែលបញ្ជាក់ថាអាហារនោះគឺមានគុណភាពអត់មានដូចបញ្ជាក់ទាំងអស់ប៉ុន្តែបើយើងមានស្តង់ដាខ្លួននោះបញ្ជាក់ថាយើងបុគ្គលសំបីតែបុគ្គលដូចជា worker ថ្នាក់ក្រោមមកដល់លើគឺគាត់យល់ដឹងពីស្តង់ដាទាំងអស់តាំងពីការស្លៀកពាក់នៃការស្លៀកពាក់ដែលគាត់ត្រូវធ្វើសម្រាប់នៅក្នុងប្រចាំចំណីអាហារសក់កញ្ចក់ដៃកញ្ចក់ជើងគឺគាត់នឹងសិក្សាទាំងអស់ទៅលើនឹងដូចខ្ញុំបាននិយាយថាសំបីតែការលាងដៃកញ្ចក់ដៃសក់ឬក៏ការស្លៀកពាក់គឺយើងនឹងបោកចូលក្នុងប្រចាំចំណីអាហារទាំងអស់ចំណែកលោកមុំមករាដែលជាអ្នកគ្រប់គ្រងផ្នែកផលិតនៃក្រុមហ៊ុន Coffee បានលើកឡើងថាជំនាញស្តង់ដានេះក្រុមហ៊ុន Coffee ទទួលបានស្តង់ដាជាយូរមកហើយព្រោះស្តង់ដាសុវត្ថិភាពចំណីអាហារនេះពិតជាមានសារៈសំខាន់ណាស់ដោយធានាសុវត្ថិភាពដល់អ្នកបរិភោគចំណែកការធ្វើអាជីវកម្មវិញប្រសិនបើផលិតផលរបស់យើងបានអនុវត្តតាមប្រព័ន្ធគ្រប់គ្រង ISO ថ្នាក់អន្តរជាតិផលិតផលទាំងនោះនឹងបង្កើតនូវទំនុកចិត្តខ្ពស់ហើយក៏ជាជម្រើសសម្រាប់អ្នកប្រើប្រាស់និងអ្នកបញ្ជាទិញផងដែរនៅពេលដែលយើងគោរពទៅតាមបទដ្ឋានស្តង់ដារច្បាស់លាស់អាចថាអ្នកអតិថិជនរបស់យើងគាត់គ្រាន់តែឃើញស្លាកសញ្ញារបស់យើងគ្រាន់តែឃើញអ្វីដែលយើងបានអនុលោមគឺគាត់មានទំនុកចិត្តសម្រាប់ផលិតផលរបស់យើងបើស្ទើរយើង compare ជាមួយនឹងផលិតផលដទៃដែលគាត់មិនមានមានន័យថាគោរពទៅតាមស្តង់ដារអានេះគឺជាចំណុចដែលយើងអាចថាទាញទំនុកចិត្តពីអតិថិជនរបស់យើងផងដែរជុំវិញស្តង់ដានេះវិទ្យាស្ថានស្តង់ដាកម្ពុជាបានកំពុងខិតខំលើកកម្ពស់ការងារស្តង់ដាបទបញ្ញត្តិបច្ចេកទេសក្នុងការវាយតម្លៃអនុលោមដើម្បីចូលរួមដល់ការអភិវឌ្ឍនៅក្នុងវិស័យពាក់ព័ន្ធឲ្យមានប្រសិទ្ធភាពនិងរីកចម្រើនជាពិសេសគាំទ្រដល់ការធ្វើពាណិជ្ជកម្មកម្ពុជានៅក្នុងក្របខ័ណ្ឌជាតិតំបន់និងអន្តរជាតិក្នុងនោះជុំវិញស្តង់ដាចំណីអាហារនេះកម្ពុជាមានស្តង់ដាផលិតផលផ្នែកអាហារនិងម្ហូបអាហារវេចខ្ចប់ជាមុនមានចំនួនរាប់រយស្តង់ជារួចមកហើយដែលបច្ចុប្បន្នវិទ្យាស្ថាននៅតែបន្តអនុម័តយកស្តង់ដារផ្សេងៗបន្ថែមទៀតដើម្បីជាការឆ្លើយតបទៅនឹងការប្រាស្រ័យដល់អ្នកធ្វើអាជីវកម្ម